ai để dương trong và hai nơi ngày ní cứ cácประกาศ page ការរៀបចំ page ចំណុចសំខាន់នៅកន្លែងចុងក្រោយប្រសិនបើអ្នកទាំងអស់គ្នាអត់ចាំអាចចុងក្រោយនឹងទេគឺបញ្ហាធំហើយ page យើងបង្កើតហើយក៏អត់អាចយកទៅរលួយបានដែរត្រូវពិចារណាកន្លែងហ្នឹងណាបាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងប្រហែលវីដេអូកន្លងមកពីវីដេអូទី1ដល់វីដេអូទី7ទី8ទី9នេះគឺយើងនិយាយតែពីទ្រឹស្ដីច្រើននិយាយពីបំរាមនិយាយពីអីខ្លះដែលគួរធ្វើអីខ្លះដែលគួរជៀសវាងហើយការផលិត content ហ្នឹងត្រូវគ្រប់តាមគោលការណ៍អីខ្លះគឺយើងបាននិយាយវីដេអូកន្លងមកហើយអញ្ចឹងឥឡូវនេះដល់ពេលដែលយើងត្រូវអនុវត្តមុនពេលដែលយើងអាចរលុយតាមរយៈ page បានលុះត្រាណាតែយើងចេះបង្កើត page ចេះរៀបចំ page ថាតើយើងត្រូវធ្វើអីខ្លះបាទហើយចំណែកឯការរៀបចំ page នេះដែរការបង្កើត page នេះដែរខ្ញុំជឿថាមានបងប្អូនមួយចំនួនគាត់ក៏ចេះហើយមានបងប្អូនមួយចំនួនទៀតក៏មិនទាន់បានចេះមិនទាន់បានដឹងមិនទាន់បានយល់ថាគួររៀបចំបែបណាឲ្យវាត្រឹមត្រូវតាមអីដែលយើងយកទៅប្រើប្រាស់អូខេអញ្ចឹងឥឡូវយើងមកមើលនៅក្នុងវីដេអូរបស់ខ្ញុំនេះខ្ញុំបង្ហាញតាមរយៈកុំព្យូទ័រគឺខ្ញុំប្រើ LD player ជាប្រភេទវាដូចជាទូរស័ព្ទមួយអញ្ចឹងប៉ុន្តែវាដំណើរការនៅលើកុំព្យូទ័រអានេះក៏ជា tool មួយដែលគេប្រើប្រាស់សម្រាប់រកលុយជាមួយនឹង Facebook ក៏ដូចជា YouTube ដែរគេអាចយកទៅបង្កើត account ច្រើនគេអាចបង្កើតpage បានច្រើនបើសិនជាម៉ាស៊ីនកុំព្យូទ័ររបស់អ្នកនរគ្នាខ្លាំងម៉ាស៊ីនកុំព្យូទ័ររបស់យើងខ្លាំងគឺយើងអាចបង្កើតLD បានច្រើនផ្ទាំងអញ្ចឹងបង្កើត page ក៏បានច្រើនដែរបាទក៏បានច្រើនដែរអ្នកទាំងអស់គ្នាឃើញវាដូចជាផ្ទាំងទូរស័ព្ទរបស់យើងមួយអញ្ចឹងដូចជាទូរស័ព្ទដូចជា template ដូចជាម៉ាស៊ីន Android របស់យើងមួយហើយដែលយើងចង់បង្ហាញនៅថ្ងៃនេះគឺការបង្កើត page ការរៀបចំ page អញ្ចឹងយើងចូលទៅបើក Facebook មកឥឡូវខ្ញុំបើក Facebook វាដំណើរការយឺតបន្តិចដោយសារម៉ាស៊ីនរបស់យើងរៀងខ្សោយដែរបាទអញ្ចឹងខ្ញុំមាន account Facebook នេះមួយហើយនេះវាជា account ដែលខ្ញុំបង្កើតឡើងទេវាជា admin នៅក្រៅប្រទេសដោយសារខ្ញុំប្រើ VPN អញ្ចឹងអ្នកនរគ្នាអាចប្រើ VPN ក៏បានឬអត់ក៏បានដោយសារតែខ្ញុំឆ្លងកាត់បទពិសោធន៍ជាមួយវានេះយូរហើយបាទឆ្លងកាត់បទពិសោធន៍នេះយូរហើយអញ្ចឹងខ្ញុំបានសាបភ្លក់សឹងតែគ្រប់រសជាតិឲ្យហើយជាមួយនឹង Facebook ហ្នឹងអូខេអញ្ចឹងដើម្បីបង្កើត page អ្នកនរគ្នាចូលទៅកាន់ profile នេះមកយើង scroll ទៅក្រោមបាច់ខ្វល់ពីអា page នៅខាងលើនេះណា scroll ទៅក្រោមប្រសិនបើយើងឃើញពាក្យ page នៅកន្លែងនេះយើងចុចទៅតែបើអត់មានទេអ្នកនរគ្នាចុចឡើង see more អូខេ see more យើងអូសទៅឃើញពេលខ្លះវានៅខាងក្រោមពេលខ្លះវានៅខាងលើអា page ហ្នឹងណាបាទអញ្ចឹងយើងចុចលើ page ហ្នឹងមកនៅពេលដែលអ្នកនរគ្នាចុចលើវាហើយបាច់ខ្វល់វាខាងក្រោមនេះណាគឺមើលតែអាខាងលើនេះគេដាក់ថា create អ្នកទាំងអស់គ្នាចុចនៅលើពាក្យ create ហ្នឹងមកបាទបន្ទាប់មកទៀតវានឹងចេញមកបែបនេះយើងបាច់ខ្វល់ទេចុច get start បាទកន្លែងនេះគឺគេឲ្យយើងដាក់ឈ្មោះ page អញ្ចឹងអ្នកទាំងអស់គ្នាអាចដាក់ឈ្មោះអីក៏បានដាក់ឈ្មោះយើងក៏បានឬមួយក៏អ្នកណាដែលគាត់ចង់ប៉ុន្តែចំពោះការគិតបង្កើត page ហ្នឹងអ្នកនរគ្នាត្រូវគិតពីគំនិតខ្លួនឯងថាខ្លួនឯងចង់ធ្វើអីទៅទៀតថាតើតើនឹង food យើងបង្កើតទៅ food ឬក៏ម្ហូបទៅទៀតថាភាគច្រើនបើសិនជា content ដែលតើតើនឹងម្ហូបគឺគេមើលច្រើនគេចូលចិត្តមើលមិនថាយើងធ្វើម្ហូបប្រភេទណាប្រភេទឆ្ងាញ់ល្អស្អាតមិនល្អស្អាតអីគឺអត់តែធ្វើម្ហូបភាគច្រើនគឺគេចូលចិត្តមើលអានេះគឺបានជាគំនិតមួយសម្រាប់អ្នកនរគ្នាបើសិនជាចង់យកទៅបង្កើតអញ្ចឹងទៀតថាខ្ញុំដាក់តើតើនឹងtravel ចាអញ្ចឹងខ្ញុំដាក់ថា travel overseas ឬមួយក៏យើងដាក់ជាខ្មែរក៏បានដែរឥឡូវខ្ញុំដាក់
đã lên cái những đã tha go with me niche một nhóm vừa biết để tôi nâng travel và go with me dân của này về này hay dân trong sẽ xây các bạn xây phía sai các bạn này chỉnh nịch mà để tôi nâng category này cứ chỉ tu tới này này thử đã digital creator cứ nè và lật Metallica năng ảnh hay ai xanh tiết dương bạn đã để những đã mối của bạn này nè na để phơi để tôi nâng hộp ai bị cho bật hai máu food để dân tư nè na để phơi để tôi nâng trên lấy để tôi sọc hiếp những đã hair đã ai dân tư còn đấy dương môi digital creator cứ thời đại vô của dân trong bằng cả content chẳng là môi năng ngày hãy chơi create mà click pháp và nơi pe để viên mà đo cái lại ní nè đằng ngọc này bạch vô promote cho product ấy thế của dương ở lụa là phá thế dương for content chẳng đã create content nè ru video nè bờ sân chỉ mưa so ruột nè đằng ngọc này ai mơ từ lứa logo là nhà video ní cho nam nhà video đúng không mình tha tại nè đằng ngọc này đã ai mở sọ bán tụ bây chỉ nét là ọt ai mở sọ bán có quát nơi tại ai rồi lôi chỉ mối nâng Facebook page nâng đài dương thử lực thực chất luôn anh tha cái ai phở bàn nét là cái mình từng che là sọ mai không và cái ai phở vì bán cái ai tu Paul bàn vì vía ai rồi lôi bán ai bán trơn mền tên giống như mới cái data content create content and connect with fan dương giờ năng máu bọn mờ này rồi tới mờ nhà này và chữ continue và tôi máu này giống page bậc nhóm cứ về bàn chụp chơi bên tay vì mình toàn tầm ná cả ban mà rồi bị rồi việc khoa khát trở tiết đôi chỉ khoa profile anh ấy cứ group profile anh ấy cứ cover giống cái data page hay này data network tất cả những thứ ca và time tiết trận này tiết máu ok ấy để dương thử thơ bật top rồi sân vào Facebook này đó nên mình friend vì một cặp chỉ ở dương select cho khiêu nữa má bạch từ select môi vì miền ấy dương cho nâng đó hãy check và to tiệt hãy dương cho invite và to mà tiết anh ấy thử bao tầng off rồi sân bởi vì bận chứ này đó nên thử bao vi tầng off mình này thả ao profile page bởi dương nước vi public chẳng nơi để group giang rồi đó dương cho đàn đi má bỏ khiêu nữa má mình này đặt page bởi dưỡng của bạn này vì chập đàm switch vì profile bởi dưỡng cho thực ảnh page chẳng xem ở rùm lộn thì xem đừng phơ vi tam tầm nạ cao còn hiện dùn tích nét ngon nghe thử tá trăm mờ bạn chúng nó trong khăn ở cái lạnh trong khối percent bà nét ngon nghe ọt trăm ở trong khối nâng tế cứ bánh hạt thô mày page dương bậc cao hay có ọt ai vô tới rồi lùi bàn đài thử bị chặt lại nắng ấy ok xem mình rụp hiệp bậc nhóm bạn chắc chắn praรูปភាពនេះខ្ញុំនឹងប្រើរូបភាពនេះព្រោះរូបភាពរបស់ខ្ញុំផ្សេងទៀតអត់មានទេអញ្ចឹងខ្ញុំនឹងយកវាយកទៅប្រើជាលក្ខណៈជា photo profile ហើយនឹង cover អញ្ចឹងយើងត្រូវតែរៀបចំវាចុចនៅលើនេះមក upload បាទខ្ញុំដាក់រូបនេះធ្វើជា cover ហើយខ្ញុំយករូបហ្នឹងធ្វើជា profile ដូចគ្នាអ្នកទាំងអស់គ្នាបើមានរូបដែល design ហើយក៏បានឬមួយក៏នេះយើងអាចសេរីបានមកអូខេហើយខ្ញុំចុចនេះមួយទៀតខ្ញុំដាក់រូបខ្ញុំតែម្ដងទៅគេឬមួយក៏រូបកោះបាទហើយចុចអូខេមក save ដូចគ្នាឥឡូវនេះ page របស់ខ្ញុំគឺបានបង្កើតហើយប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចាំថា page ថ្មី page ដែលបង្កើតហើយយើងអាចយកទៅpost video post រូប post អីបានភ្លាមទេក្រៅពីដូ cover ដូ profile អ្នកទាំងអស់គ្នាត្រូវចងចាំថាទុករយៈពេល1ខែអាយុ page 1ខែទើបយើងអាចយកទៅ post content បានបាទអញ្ចឹង page របស់ខ្ញុំគឺរួចរាល់ហើយនេះអត់មានអីទៀតទេដាក់ profile ដាក់ cover ហើយយើងត្រូវទុក page ហ្នឹង1ខែទើបយើងអាចយកទៅpost video post រូបភាព post story post អីដើម្បីរក
រកលុយបាន